មកលេខ្លីខ្លីពីជោបូស្កូទទួលបាល់វិញជោបូស្កូទម្លាក់មកក្រោមមកជូនមកហ្វីឡូមីណូពីជោបាហ្សូអារេសប្រធានក្រុមក៏ប៉ុន្តែដឹកបាល់ឡើងហ្វីឡូមីណូបាអូសេលីយ៉ូអូសេលីយ៉ូទទួលបាល់ជាថ្មីលេងមកប៉ះខ្លីខ្លីជាមួយប្រធានក្រុមឲ្យមកស្លាបខាងឆ្វេងបាទយ៉ូហានេសគូស្មៅមកបតក់ទៅត្រង់នេះបាទទប់មួយបានល្អពីអូសេលីយ៉ូបញ្ជូនឲ្យបានល្អប៉ុន្តែបាទអាចជួយសង្គ្រោះបានមិញខ្លីបាទចៃមីតូបញ្ជូនចោះទៅល្អមែនតើត្រង់នេះទាញចូលឆ្វេងឬក៏យ៉ាងណាមូស៊ីញ៉ូបញ្ជូនបន្តឱកាសកាត់មកក្រោយវិញទាត់ត្រង់នេះអូហូអូនហ្គោបាទទៅហើយ3-1សម្រុកកាល់តាមានគ្រាប់បាល់ទី3សម្រាប់មកក្រុមជម្រើសជាតិអាយុក្រោម23ឆ្នាំបាទប្រធានក្រុមវ៉ាហ្វីតែម្ដងបាទគឺជាអ្នកស្កាត់បាល់ប៉ុន្តែផ្លាតចូលទីខ្លួនឯងបាទ3ទល់នឹង1បាទនេះចូលកន្លងរបស់ថៃជាមួយសង្ហបុរីហើយបាទអ្នកនាំមុខត្រូវបានគេនាំមុខវិញហើយ3គ្រាប់បាទឥឡូវនេះបាទទីមួយបាល់ less កំពុងតែចូលបាទទំនងនឹងហើយឥឡូវមួយជើងនេះបាទលូកជើងទីតែបាទលូកឲ្យខ្លាំងអត់ចូលវិញបាទលូកអត់តន់ដល់នេះបាទចំចុងជើងគឺបាល់ផ្លាតបាទអ្នកចាំទីមួយតលីបលេងជួយបានហើយលើកនេះបាទបាទនេះបាទគាត់មកគាត់ហក់ទៅមកចំហហ្មងបាទតែគាត់ថានៅលើទីលានរៀងពិបាកបងប្អូនក្នុងការសម្រេចចិត្តបាទជំហានត្រូវបោះប្រាបៀក្រុតពេលវេលាល្អពេលវេលាជាមួយគ្រុឌអ្នកនឹង NCX យើងតែមួយព្រាបបរោះថ្មីការពារស្បែកស្បាបរោះបច្ចេកវិទ្យាកម្ចាត់អង្គែ3ដងកម្ចាត់អង្គែរមាស់និងជាតិប្រេងស៊ីម៉ងអូតរឹងមាំសាងសង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពគេងស្មើផលិតដោយជនជាតិអាល្លឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក Gansberg A real German premium beer ស៊ីម៉ងបូកខេស៊ីម៉ែនជាប់លំដាប់ថ្នាក់លេខ1ក្នុងចិត្តជាងសំណង់និងម្ចាស់ផ្ទះពីគ្រួសារខេស៊ីម៉ែនខេស៊ីជាពេញនិយម Boost Strong រឹងជាងធម្មពលយូជាងមីទាំងស្រុង All newIsuzu D-Max ស្វែងរកឧត្តមភាពថ្មី